សួស្តីអតិថិជន Mac Media យើងបានចេញទៅទៀតហើយជាមួយនឹងប្រភេទ MSI Cyborg ឆ្នាំ2025ដែលជា model exclusive អញ្ចឹងយើងមកមើលទាំងអស់គ្នាថាពាក់ spec បែបណាតម្លៃបែបណាអញ្ចឹងបងប្រុសគាត់រៀនខាងIT ហើយគាត់ឲ្យដាក់កម្មវិធីគូប្លង់ផង IT ផងជាមួយនឹង spec AMD 7ជំនាន់ចុងក្រោយគេមកជាមួយនឹង VGA 2ដើមជាមួយនឹង RAM 16 GB SSD 512ជាមួយនឹង RTX 57នេះ RTX មួយទៀតអញ្ចឹងតម្លៃវិញរឹតតែពិសេសមែនតើត្រឹមតែ1399ដុល្លារតែប៉ុណ្ណោះមានការធានារយៈពេល1ឆ្នាំអញ្ចឹងបងបងរាល់ការជាងនៅមានការថែមជូនអីវ៉ាន់ច្រើនច្រើនបំផុតមានលូកបុកផងមានអីផងជាមួយនឹងកតាបម៉ៅជាពិសេសបងប្រុសនឹងទទួលបាន promotion ជាមួយនឹងការថែមជូនពិសេសមែនតើសម្រាប់បងដែលទិញក្នុង model នេះនឹងទទួលបានការបញ្ចុះតម្លៃលើកៅអីត្រឹមតែ99ដុល្លារតែប៉ុណ្ណោះលើកៅអី DX Racer ដែលមានតម្លៃ160ដុល្លារអញ្ចឹងបងប្អូនតម្រូវការតាក់ទង page បានអរគុណ។